Victor Teixeira ដៃគូចាស់របស់ធឿនធេរ៉ានៅលើទឹកដីនៃប្រទេសកូរ៉េខាងត្បូងថ្ងៃនេះនៅលើទឹកដីនៃបរិយាជាតិកម្ពុជាយើង Eggman Tournament អ្នកទាំងពីរជួបគ្នានៅថ្ងៃទី16គូទី3 Victor បាននិយាយថានឹងមិនធ្វើឲ្យធឿនធេរ៉ាខកចិត្តនោះទេព្រោះគាត់មិនឲ្យធឿនធេរ៉ាឆ្លងផុតជាមួយនឹងគាត់នោះទេគាត់នឹងទម្លាក់ធឿនធេរ៉ា 100% នៅក្នុងការប្រកួត Eggman Tournamentជួបគ្នាលើកដំបូងនៅលើទឹកដីនៃប្រទេសកូរ៉េគឺគាត់ស្គាល់ច្បាស់ពីស្នៀតប្រយុទ្ធរបស់កីឡាករធឿនធេរ៉ាហើយបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិពិតជាមានការបារម្ភជាខ្លាំងបាទនៅពេលដែលធឿនធេរ៉ាប៉ះជាមួយនឹងដៃគូចាស់លោកគ្រូអេបថងគឺមិនចង់ឲ្យជួបម្នាក់នេះមុនគេទេដោយសារតែម្នាក់នេះជាកីឡាករដែលល្អស្វត្តធន់ស៊ូហើយក៏ជាកីឡាករម្នាក់ដែលធ្វើឲ្យធឿនធេរ៉ានឹងពិបាកនៅក្នុងការយកឈ្នះខ្លាំងមែនទែនហើយកីឡាករម្នាក់នេះបាទគេមានឈ្មោះថា Victor Teixeira ដែលជាការប្រកួតដ៏កក្រើកនៅទឹកដីនៃប្រទេសកូរ៉េខាងត្បូងកាលពីមួយខែមុនហើយ Victor Teixeira ម្នាក់នេះបាទកាលពីកំឡុងកន្លះខែមុននេះគេក៏ជាម្ចាស់ខ្សែក្រវ៉ាត់មួយរូបផងដែរដែលទើបតែនឹងឈ្នះថ្មីថ្មីដោយការប្រើកែងធ្វើឲ្យដៃគូនឹងបាក់បែកធំត្រូវលោកអញ្ញាកណ្ដាលបញ្ឈប់ចឹងឥឡូវនេះគេបានមកដល់ទឹកដីនៃប្រជាធិបតេយ្យកម្ពុជាជួបជាមួយនឹងធឿនធេរ៉ាហើយគេបាននិយាយថាលើកនេះនឹងយកឈ្នះទៅលើធឿនធេរ៉ានឹង 100% បាទគេដាក់ក្តីសង្ឃឹមថាឈ្នះ 100% ស្គាល់ក្បាច់របស់ធឿនធេរ៉ាបាទស្គាល់ពីចង្វាក់នៃការប្រកួតរបស់ធឿនធេរ៉ាបាទបងប្អូនយល់យ៉ាងណាដែរសម្រាប់បាទការប្រកួតរបស់ធឿនធេរ៉ាលើកទី2បាទនៅក្នុងជំនួប Eggman Tournamentដណ្ដើមខ្សែក្រវ៉ាត់និងរង្វាន់ផ្ទះដល់ស្គមស្កាយមួយនេះបាទសម្រាប់ធឿនធេរ៉ាបាទលោកគ្រូអេវថងគាត់បាននិយាយថាបាទធឿនធេរ៉ាលើកនេះមិនបានត្រៀមខ្លួនដូចលើកមុន 100% ទេដោយសារតែបាទមកពីកូរ៉េគឺប៉ះជាមួយនឹង Victor នេះធឿនធេរ៉ាគាត់មានរបួសបាទអញ្ចឹងបងប្អូនឆ្ងល់ថាធឿនធេរ៉ាបាត់មុខជាមួយខែអត់ឃើញប្រកួតតែពិតធឿនធេរ៉ាគាត់ប៉ះជាមួយនឹង Victor នេះគឺគាត់មានរបួសបងប្អូនប្រិមិត្តណាអញ្ចឹងធឿនធេរ៉ាទើបទៅចូលហ្វឹកហាត់បាទត្រឹមរយៈពេលបាទ2សប្តាហ៍ពេញហើយក៏បាទត្រៀមខ្លួនបានត្រឹមតែ6ទៅ70%តែប៉ុណ្ណោះនេះបើតាមការបញ្ជាក់ពីលោកគ្រូអេពុថងបាទអញ្ចឹងបងប្អូនប្រិមិត្តរងចាំទាំងអស់គ្នាចាំមើលថាតើ Victor Teixeira គាត់ដាក់ទំនុកចិត្តឈ្នះធឿនធារ៉ា 100% នេះតើអាចបានដូចបំណងដែរឬក៏យ៉ាងណាបាទសម្រាប់ខ្ញុំក៏ដូចជា Fan Fan គិតថាគូនេះធឿនធារ៉ាអាចនឹងវាយឲ្យ Victor សន្លប់ដោយផ្លែកែកបាទព្រោះគូប្រកួតនេះបងប្អូនប្រិមិត្តអត់អាចបន្លាយពេលទុកយូរទេដោយសារតែ Eggman Tournament នេះ3ប្រកួតបាទ3ប្រកួតជាប់គ្នាបាទអ្នកឈ្នះរងចាំអ្នកឈ្នះឡើងទៅជួបអ្នកឈ្នះហើយសុទ្ធសឹងតែជាលំដាប់ជើងខ្លាំងដូចគ្នាបាទគ្រាន់តែកីឡាករបាទរបស់អូស្ត្រាលីបាទម្នាក់នេះបាទគេធ្លាប់ប្រកួត Eggman Tournament ហ្នឹង3ដងជើងឯក2ដងនិងជើងឯករងម្ដងបាទអញ្ចឹងហើយគាត់ប្រកួតគូទី1ហើយម្នាក់នេះក៏ល្អដែរបងប្អូនរត់តែល្អបាទរត់តែល្អម្នាក់នេះបាទចាំមើលថាធឿនធារ៉ារបស់យើងបាទគាត់អាចឆ្លងកាត់នៅការប្រកួតដូចកក្រឹកនេះបានដែរឬក៏យ៉ាងណានៅក្នុងនោះបាទបងប្អូនប្រកាសជានៅចាំបាទកីឡាករអេអាមនុថងនឹងត្រូវជួបជាមួយនឹងដៃគូចាស់ដែលប្រកួតថែមទឹកទើបឈ្នះសាកវ៉ាត់ឥឡូវនេះអ្នកទាំងពីរនេះនឹងបានជួបគ្នាបាទហើយព្រឹកស្អែកនេះខ្ញុំបានបញ្ចេញវីដេអូតាក់ទិនទៅនឹងកីឡាករបាទរុស្ស៊ីម្នាក់នេះគេមកលើកទី1គេផ្ដួលចាញ់មុនហ៊ឿនឲ្យសន្លប់មកលើកទី2ចាញ់ខ្សែក្រវ៉ាត់ជាមួយនឹងអេអាមរិនប៉ុន្តែគេចាញ់អត់អស់ចិត្តទេបាទចាំមើលថាលើកទី3នេះតើនឹងមានអ្វីគួរឲ្យភ្ញាក់ផ្អើលទៀតបងប្អូនប្រិមិត្តនៅក្នុងជំនួបជាមួយនឹងធឿនធារ៉ាដែរអញ្ចឹងធឿនធារ៉ាបាទដឹកដៃបាទអេអាមរិនមុថងបាទត្រៀមនឹងដើមឡាន
បាទត្រៀមដណ្ដើមផ្ទះបាទនឹងត្រៀមដណ្ដើមខ្សែក្រវ៉ាត់នាថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024បាទនៅក្នុងកម្មវិធីមហាសង្គ្រាមហ្គេនស្បឺករាជសីគុណខ្មែរដែលធ្វើឡើងនៅឯខណ្ឌកម្ពូលច្រកចូលវត្តស្គនពេជ្របាទចាប់ពីវេលាម៉ោង8យប់តទៅបាទអញ្ចឹងបងប្អូនប្រិមិត្តការចែករំលែករបស់ខ្ញុំបាទពញ្ញាញ់គុណខ្មែរស្ពតរកមកឆ្កងក៏សំខាន់តែពេលទោះបាទអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូបាទថ្មីថ្មីជាបន្តបន្តទៀតបាទបងប្អូនយើងកុំភ្លេចជួយចុច like share comment និង subscribe នៅចំណុច YouTube របស់ខ្ញុំបានម្នាក់មួយផងក៏ដូចជាបាទធ្វើការ comment លើកទឹកចិត្តទៅដល់កីឡាករគុណខ្មែរយើងធឿនធារានិង A អាមរិទ្ធពុធងដោយសារតែថ្ងៃនេះគាត់មានភារកិច្ចធ្ងន់ដូចគ្នាបងប្អូនបាទជួបជាមួយនឹងសត្វតាជាអ្នកជើងខ្លាំងដំដាប់ប្រទេសដូចគ្នាបាទអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តទៀត